ชีวิตกูมีนจูมีนจอดថ្ងៃខ្លាំងនឿយហត់មួម៉ៅឆាវឆាវនិយាយប្រៅប្រៅតែអូននៅតាំងចិត្តធ្ងន់អូនមិនដែលតបតនឹងប្តីរឹតនិយាយសំដីទន់ភ្លន់អូនពូកែអត់ធន់តែងដណ្ដើមចាញ់គ្រប់គ្រីទ្រព្យសម្បត្តិសាយុំអូនគ្មានអ្វីអូនមានគឺភាពស្មោះត្រង់អូនជាដៃគូដៃកងតស៊ូពូពីមានថ្ងៃខ្លាំងពួកយើងដាច់លុយយើងអង្គុយញ៉ាំមីជុំគ្នាតែជីវិតនេះពិតជាមានក្តីសុខណាស់ថ្លែងអំណរគុណនេះសៃដឹកដៃពួកយើងជួបគ្នាប្រាថ្នារស់ក្បែរពងីលុំជូរីចាំទោះបីជាកលាំងទេសាបែបណាក៏ស្នេហានេះមិនប្ដូរផ្លាររូបអូនគឺជាម្ចាស់ជីវិតបងយំអូនគ្មានអ្វីអូនមានគឺភាពស្មោះត្រង់អូនជាដៃគូដៃកងតស៊ូពូពីមានថ្ងៃខ្លាំងពួកយើងដាច់លុយយើងអង្គុយញ៉ាំមីជុំគ្នាតែជីវិតនេះពិតជាមានក្តីសុខណាស់ថ្លែងអំណរគុណនេះសៃដឹកដៃពួកយើងជួបគ្នាប្រាថ្នារស់ក្បែរពងីលុំជូរីចាំទោះបីជាកលាំងទេសាបែបណាក៏ស្នេហានេះមិនប្ដូរផ្លាររូបអូនគឺជាម្ចាស់ជីវិតបងអបអរសាទរទាំងអស់គ្នាវឌ្ឍនៈព្រីមៀមបៀរ